រ៉ុកកែតជាង200គ្រាប់ត្រូវបានក្រុមហេសប៊ូឡាបាញ់សំដៅដែនដីអ៊ីស្រាអែលអមដោយដ្រូនដឹកជាតិផ្ទុះហោះទៅទម្លាក់លើទីតាំងយោធាអ៊ីស្រាអែលជាច្រើនកន្លែង Snow Siren ប្រកាសអាសន្នបានលាន់ឮពេញភាគខាងជើងអ៊ីស្រាអែលនិងរហូតដល់តំបន់ខ្ពង់រាប Golan ក្នុងទឹកដីស៊ីរីគ្រប់គ្រងដោយអ៊ីស្រាអែលទៀតផងនេះបតាមសេចក្តីប្រកាសរបស់ចលនា Hezbollah Liban ដែលជាសម្ព័ន្ធមិត្តរបស់ចលនា Hamas Palestine ដោយពន្យល់ថាប្រតិបត្តិការនេះគឺជាការសងសឹកនឹងអ៊ីស្រាអែលដែលបានវាយប្រហារផ្លូវអាកាសលើតំបន់ភៀកខានត្បូងលីបង់បណ្ដាលឲ្យស្លាប់ប្រមុខយោធាម្នាក់មេកៅយោធានោះគឺជាអ្នកទទួលខុសត្រូវគ្រប់គ្រងផ្នែកមួយនៃតំបន់ព្រំដែនភៀកខានត្បូងលីបង់និងជាមេខ្លោងទី3ដែលបានបាត់បង់ជីវិតដោយសារស្នាដៃអ៊ីស្រាអែលគិតចាប់តាំងពីផ្ទុះសង្គ្រាមនៅហ្គាហ្សាមកភៀកគីអ៊ីស្រាអែលបានបញ្ជាក់ព័ត៌មានថាពិតជាបានបាញ់ប្រហារលើរចនាសម្ព័ន្ធលីបង់និងបានទទួលរងការបាញ់ប្រហារសងសឹកមកវិញប្រមាណជាង200គ្រាប់ចេញពីទីតាំងប្រមាណ20កន្លែងក៏ប៉ុន្តែគ្រាប់រ៉ុកកែតរបស់ Hezbollah ភាគច្រើនត្រូវបានយោធាអ៊ីស្រាអែលស្ទាក់កំចាត់ទាន់នៅសល់តែបំណែកគ្រាប់ដែលធ្លាក់មកដល់ដីហើយបង្កឲ្យមានអគិភ័យឆាបឆេះឡើងជាសំណាងល្អតំបន់នោះពុំសូវមានមនុស្សរស់នៅប្រឈមនឹងស្ថានភាពកាន់តែហិង្សាបែបនេះអ្នកនាំពាក្យរបស់លោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានប្រកាសថាព្រួយបារម្ភខ្លាចតែការបាញ់សងសឹកឆ្លើយឆ្លងគ្នារីករាលដាលរុញទម្លាក់ឲ្យទៅជាចំនួនប្រដាប់អាវុធទូទៅនៅក្នុងតំបន់ទេពីព្រោះ79ខែនៃសង្គ្រាមអ៊ីស្រាអែលនៅតំបន់ហ្គាហ្សាចលនាហាម៉ាស់បានអះអាងថាបញ្ជូនគំនិតថ្មីសម្រាប់បញ្ចប់សង្គ្រាមទៅជូនប្រទេសជាអន្តរការីហើយអ៊ីស្រាអែលក៏កំពុងសិក្សាសម្លាងនោះដែរតែនៅលើសមរភូមិជាក់ស្ដែងវិញអ៊ីស្រាអែលបន្តវាយប្រហារយ៉ាងសន្ធាប់ជាថ្មីនៅផ្នែកខាងលិចនៃក្រុងរ៉ាហ្វារបស់តំបន់ហ្គាហ្សាដោយប្រកាសកំចាត់បានភេរវជនរាប់សិបនាក់និងបំផ្លាញចំផ្ទាំងស៊ីភេរវជនបានជាង50កន្លែងនៅថ្ងៃម្សិលមិញនាយករដ្ឋមន្ត្រីអ៊ីស្រាអែលណេតាន់យ៉ាហ៊ូបានរំលឹកជាថ្មីទៀតកាលពីថ្ងៃអង្គារថាសង្គ្រាមនៅហ្គាហ្សានឹងបិទបញ្ចប់ដរាបណាតែអ៊ីស្រាអែលអាចសម្រេចកម្មវត្ថុកំចាត់និងបំផ្លាញចលនាហាម៉ាអសហើយចំណាប់ខ្មាំងដែលពួកហាម៉ាសចាប់កាលពីថ្ងៃទី7តុលា2023ត្រូវបានរំដោះទាំងស្រុងតែប៉ុណ្ណោះ